យើងបាន voucher មួយទៀតណា voucher ហ្នឹងអីគេលោក voucher ហ្នឹងទុកដូរអីវ៉ាន់ ចា ទុកទុកទិញអីវ៉ាន់ ចា ឥឡូវខ្ញុំសេដាក់មកខាងនេះចា ស្មើនឹងលុយ លុយដូរនៅ បាទលុយទី2គឺគេហៅថា voucher ឬក៏គេហៅថា product point PP ណាបាទ product point ហ្នឹងបើយើងជា silver ខ្ញុំដាក់ S ចឹងចុះយើងបាន70ដុល្លារបាទបើយើងជា gold យើងបាន240ដុល្លារហើយបើយើងជា diamond គឺយើងបាន1000ដុល្លារអានេះសម្រាប់តែដូរអីវ៉ាន់ទេអញ្ចឹងឧទាហរណ៍បើយើងចុះឈ្មោះហើយយើងលក់បាន diamond មួយអាលុយដូរអីវ៉ាន់1000អញ្ចឹង1000បើដូរយកក្រហមបាន2គ្រឿងហើយនៅសល់លុយទៀតបាទអញ្ចឹងអានេះឧទាហរណ៍យើងសំសំសំគ្រប់3800ដូរយកអាធំហ្មងក៏បានយើងសំសំសំគ្រប់1260ដូរយកដាក់ជើងមួយទៅបាទអញ្ចឹងយើងចាប់ផ្ដើមឧទាហរណ៍យើងចាប់ផ្ដើមកញ្ចប់ណាក៏ដោយឧទាហរណ៍យើងចាប់ផ្ដើម silver ក៏ដោយតែនៅក្នុងការចាប់ផ្ដើមល្អបំផុតហ្នឹងមាន3 account ល្អតែឥឡូវខ្ញុំនិយាយមួយ account សិនណាបាទអញ្ចឹងឧទាហរណ៍ថាបើយើងជា silver យើងណែនាំបាន diamond មួយអក្សរ D គឺបានពេញហ្មងលុយលុយណែនាំ10%ទៅនឹងបន្ទុកមែនទេបាទអញ្ចឹងបន្ទុកវា diamond គឺ2000អញ្ចឹង10%ទៅនឹង2000លុយ direct sponsor នេះយើងបាន200ដុល្លារហើយយើងណែនាំ diamond មួយយើងបាន voucher នឹងមួយទៀតអញ្ចឹងលុយសុទ្ធយើងបាន200ហើយបូកនឹង voucher V នឹង voucher ស្មើនឹង1000ទៀតតោះនេះតំណឹងបាទអញ្ចឹងឧទាហរណ៍យើងណែនាំខាងនេះបាន diamond មួយទៀតអញ្ចឹងពេលណែនាំ diamond នេះយើងបានអីជំហានទី1បានលុយប៉ុន្មាន 200 យើងបាន200បូកនឹងបានអីទៀត voucher voucher 1000ទៀត voucher គេច្រើន តោះណាបាទហើយ ធំ វាមានចំណុចទី3មួយទៀតចំណុចទី3នេះគេហៅថា level bonus បាទចូលអញ្ចឹងសេអក្សរអត់ស្អាតទេតែមើលបានណាបាទ level bonus level bonus ណាបើ silver មួយ silver ឥឡូវខ្ញុំសេកាត់ទៀតហ្មងទៅវាមាន80ដុល្លារមាន240ដុល្លារមាន800ដុល្លារបាទនេះមានថាបើខាងនេះ silver មួយខាងនេះ silver មួយយើងបានតែ80ទេបើខាងនេះ gold មួយខាងនេះ gold មួយយើងបាន240តែខាងនេះ diamond ហើយនឹង diamond មែនទេបាទអញ្ចឹង diamond និង diamond យើងបាន800ដុល្លារទៀត800នេះជាលុយណា លុយសុទ្ធ បាទអានេះសិលុយសុទ្ធណាស់នេះតំណឹងតន់អត់បាទ អត់ទាន់អាចសួរ មានន័យថាយើងណែនាំ diamond មួយទីមួយយើងបានលុយจาก sponsor 10%អញ្ចឹង diamond វា2000បន្ទុក10%យើងបាន200ដុល្លារត្រូវទេណាបាទហើយក្នុងការណែនាំមួយហ្នឹងយើងមាន voucher នៅក្នុងហ្នឹងហ្មងព្រោះយើងណែនាំ diamond យើងបាន voucher 1000ទៀតទុកដូរអីវ៉ាន់ហើយ voucher នេះចុះឈ្មោះគេភ្លាមយើងចុះឈ្មោះហើយយើងណែនាំគេភ្លាមលុយ voucher ហ្នឹងលោតមកភ្លាមដូរឲ្យបានបានភ្លាមតែអាលុយចំណេញផ្សេងផ្សេងនេះអាលុយ200ឬក៏800នេះតោះតែផុតពីម៉ោង12យប់ទៅវាកណនីឲ្យយើងតែបើលុយ voucher បើយើងចុះភ្លាមលោតមកភ្លាមមក OK បាទអញ្ចឹងណែនាំខាងនេះមួយទៀតបាន200បាន1000មានឆ្វេងមួយស្ដាំមួយគេហៅថា level bonus អញ្ចឹង level bonus នេះយើងបានដល់ទៅ800ដុល្លារបាទអញ្ចឹងឧទាហរណ៍ឧទាហរណ៍ថាខាងនេះគាត់ណែនាំបាន gold មួយចុះឧទាហរណ៍ណាបាទអញ្ចឹង gold ប្រហែល600បន្ទុកមែនទេអញ្ចឹងគាត់ណែនាំផ្ទាល់គាត់បានប្រហែល10%នៃ600បន្ទុកគាត់បាន 60ដុល្លារ 60ដុល្លារអ្នកនេះអ្នកបានហើយគាត់ណែនាំ gold អញ្ចឹង voucher gold ប្រហែល 240 240អញ្ចឹងក៏បាន60បូកនឹង240ដុល្លារអានោះសម្រាប់គាត់ហើយដល់ពេលយើងទៅមានមួយអញ្ចឹងអត់ទាន់បានអីទេបាទឧទាហរណ៍បន្តមកទៀតឧទាហរណ៍ខាងនេះណែនាំបាន silver មួយអ្នកនេះអ្នកណែនាំអញ្ចឹង silver 200បន្ទុកណែនាំ10%យើងបានប៉ុន្មាន ហើយ 20ដុល្លារហើយ voucher បានប៉ុន្មាន 70 70អញ្ចឹងគាត់នេះបាន20បូក7បាទអញ្ចឹងបើសិនជាទៅរវិធានអញ្ចឹងយើងខាងលើអត់បានអីទេឧទាហរណ៍ស្អែកឡើងខាងនេះគាត់ណែនាំបាន gold មួយដែរអញ្ចឹងពេលគាត់ណែនាំបាន gold គាត់បានលុយប៉ុន្មានគាត់បានលុយប៉ុន្មាន 60 60 បាទគាត់បាន60 បូកនឹង voucher គាត់ 240 240ខ្ញុំបាច់ទៅសេទៀតទេកុំឲ្យពិបាកមើលណាព្រោះយើងបដោតលើយើងឯងបាទអញ្ចឹងខាងនេះទៅហើយដល់ពេលថ្ងៃហ្នឹងវាមានខាងនេះមកអានេះវាចូលកម្រិតទី2ហ្នឹងមែនទេបាទអញ្ចឹងអ្នកនេះអ្នកណែនាំមួយអ្នកនេះអ្នកណែនាំមួយយើងមាន gold ឆ្វេង gold ស្ដាំអញ្ចឹង level របស់នឹងយើងបានប៉ុន្មាន240 បាទអញ្ចឹងយើងបាន240ទៀតគេអ្នកណែនាំមកសោះហ្នឹងណាតែនៅក្នុង level របស់យើងនេះគឺយើងបានលុយ240ទៀតអញ្ចឹងសួរថា upline ខាងលើជួយ downline ទេប្រឹងជួយព្រោះលុយនោះធំណាស់ឃើញទេខែ level របស់យើងគឺអាណន់ level របស់នេះអាណន់ឲ្យតែធ្លាក់ឆ្វេងមួយស្ដាំមួយចាប់ level របស់នេះសិនបាទអញ្ចឹងឧទាហរណ៍មកបន្តទៀតឧទាហរណ៍ខាងនេះគាត់ណែនាំបាន silver មួយទៀតគាត់អ្នកណែនាំអញ្ចឹងគាត់បានប៉ុន្មានឆ្លើយតិចមើល ហើយ 20 យ៉ាក៏បាន20បូក7មែនទេចុះយើង silver ខាងនេះមួយខាងនេះមួយ level របស់នេះយើងបានប៉ុន្មាន 80 បាទយើងបាន80ដុល្លារទៀតនេះយើងបាន80ទៀតអញ្ចឹងឧទាហរណ៍ខាងនេះគាត់ណែនាំបាន diamond គាត់ silver ឯងគាត់ណែនាំបាន diamond បាទគឺគាត់បានប៉ុន្មាន200បូក1000បាទអឧទាហរណ៍ diamond នេះគេណែនាំបាន diamond មួយទៀតអញ្ចឹងគាត់បាន200បូក1000បាទអខាងនេះធ្លាក់មកបាន gold ឧទាហរណ៍ ចឹងថ្ងៃនេះបាន60បាន240មែនទេបាទ OK ចឹងយើងបើទៅតែមួយជាងចឹងយើងអត់បានទេណាបាទចឹងឧទាហរណ៍ឧទាហរណ៍ថានេះចាំគាត់ណែនាំបាន diamond ដែរ យើងកុំតែយើង បាទអូអស់កោះហ្មង diamond សងខាង ខាងនេះ diamond មួយខាងនេះមួយយើងបានប៉ុន្ យើងបាន800 មាន800បាទ អត់ធ្វើអីសោះ បាទ អត់ធ្វើអីសោះ អត់ស្គាល់គេទេ ឃើញទេ800បាទចឹងអានេះកម្រិតទី1ទី2ទី3ទី4បាទចឹងខ្ញុំឧទាហរណ៍អ្នកនេះណែនាំបាន gold មួយទៀតឬក៏យើងដាក់ដូចគ្នាចុះប៉ុន្តែ gold ក៏បានដែរណែនាំក៏បាន gold ណា OK ចឹងអ្នកនេះណែនាំ gold ទី1គាត់បាន60ដុល្លារប ូក240 បូក240មែនទេចឹងគាត់មានខាងនេះ diamond ខាងនេះ gold ចឹងចាប់គូបាន gold សិនចឹង gold បានប៉ុន្មាន បាន240ហើយនៅពេលដែល gold នេះគាត់ upgrade មក diamond នៅថ្ងៃណាមួយ បានទៀត យើងបានរហូតដល់គ្រប់800បូកថែមបាន660ទៀតតោះណាបាទប៉ុន្តែបើសិនជាឧទាហរណ៍ silver មួយ silver យើងចាក់បានម្ដងពេញហើយណាទោះបីគេ upgrade ទៅណាទៀតក៏យើងអត់បានទៀតដែរបានតែម្ដងទេក្នុងករណីដែលតំណែងខុសគ្នាព្រោះ system វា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 ដឹងណាធ្លាក់មកខាងឆ្វេងមួយពុបវា lock ទុកចាប់ level ប៉ុណ្ណឹងហើយអញ្ចឹងកញ្ចប់ហ្នឹងកញ្ចប់អីហើយដល់ពេលវាធ្លាក់មកអាខាងស្ដាំអាដំបូងគេគឺវា lock ចាប់ level ឲ្យយើងហើយអញ្ចឹងនៅក្នុងករណីតំណែងស្មើគ្នាចាប់ម្ដងហ្នឹងចាប់ហើយតែនៅក្នុងករណីតំណែងខុសគ្នាដំបូងវាគិតអាតូចឲ្យយើងសិនតែនៅពេលអាតូចហ្នឹង upgrade មកអាធំវាបានអាតង់ទៀតអាហ្នឹងវាលុយទៀតដែរតំណឹងតន់ណាណាបាទអញ្ចឹងឧទាហរណ៍ខាងនេះគាត់ណែនាំបាន gold មួយចុះបាទឧទាហរណ៍ gold យើងយើងស្រួលគិតលុយអញ្ចឹងសួរថាយើងបានអីទៀតអត់ យើង បានទេយើងមានចំណុចទី4មួយនេះគេហៅថា group pairing បាទ group pairing យើងមាន8%យើងមាន10%យើងមាន12%បើយើងជាតំណែង silver យើងបាន8%បើយើងជាតំណែង gold យើងបាន10%បើយើងជា diamond យើងបាន12%បាទអញ្ចឹងការចាប់គូជាក្រុមនេះចាប់ពី level ទី4ទៅអានេះណាបាទចាប់ពី level ទី4ទៅទើបមានចាប់គូជាក្រុមណាបាទអញ្ចឹង level ទី1ទី2ទី3យើងបានតែ level ប៉ុណ្ណឹងទេអញ្ចឹងឧទាហរណ៍ថាក្នុង level ទី2នេះខាងនេះមានខាងនេះមានក៏យើងអត់បានចាប់គូដែរបាទយើងបានម្ដងនេះឧទាហរណ៍ខាងនេះមានខាងនេះមានមកទៀតខាងនេះរីមកទៀតក៏យើងអត់តបានអីដែរតែចាប់ពីកម្រិតទី4ទៅអាមួយដំបងដំបងនេះយើងបាន level ប៉ុណ្ណឹងមុនបន្តមកខាងនេះមានខាងនេះមានមាន gold មួយ gold មួយទៀតអញ្ចឹងយើងបានចាប់គូជាក្រុមយើងបានដោយសារតំណែងយើងតូចវា8បាន8% បាទ8%គុណនឹងតម្លៃ gold បន្ទូវា600អញ្ចឹងយើងបានប៉ុន្មាន8 6ដងយើងបាន48ដុល្លារទៀតពីការចាប់គូអានេះមួយនិងអានេះមួយបាទអញ្ចឹងឧទាហរណ៍ថាសម្រាប់ខាងនេះណានាំបាន diamond មួយខាងនេះបាន diamond មួយទៀតខាងនេះធ្លាក់ diamond ពីរដែរនៅក្នុងកម្រិតហ្នឹងយើងនៅបានចាប់គូទៀតបាទអញ្ចឹង8%គុណនឹង2000បន្ទូទៅយើងបានប៉ុន្មាន160ដុល្លារ160ដុល្លារក្នុង diamond មួយអញ្ចឹងយើងមាន2គូ160គុណ2យើងបាន320ទៀតនៅក្នុងអាកម្រិតទី4ហ្នឹងដដែលអញ្ចឹងឲ្យតែវាមានឧទាហរណ៍ធ្លាក់មកនេះទៀតហើយខាងនេះធ្លាក់មកទៀតចាប់គូទៀតដែរហើយអាបន្ទូចាប់គូហ្នឹងមិនមែនតែប៉ុណ្្នឹងទេវាបូកចូលគ្នាទាំងអស់ហ្មងតែបើ level ដល់តែត្រូវកម្មមកវាចានេះយើងមាន gold មាន diamond ទៀតមែនទេបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាកម្រិតទី5នេះស្រាប់ខាងនេះមានឧទាហរណ៍ diamond មកខាងនេះមាន gold ខាងនេះមាន gold ឧទាហរណ៍អញ្ចឹង diamond ធ្លាក់មុនគេមែនអត់បាទអញ្ចឹងខាងនេះអត់មានទេចាយដល់ខាងនេះឧទាហរណ៍ថាធ្លាក់អីក៏ដោយ diamond មួយទៀតចុះអញ្ចឹងអានេះយើងបានអីសិន ចាប់គូ 800 level bonus សិនយើងបានណា800ដុល្លារសិនអញ្ចឹងទៅពេលអាហ្នឹងហើយបន្ទុកនៅសល់ទាំងអស់នេះគឺគេបូកទុកឲ្យយើងហើយបាទគេបូកទុកឲ្យណាអញ្ចឹងឧទាហរណ៍ថាស្អែកឡើងខាងនេះមាន diamond មួយខាងនេះមាន gold មួយឧទាហរណ៍ខ្ញុំខ្ញុំចាប់ទៅត្រូវមួយនេះណាឧទាហរណ៍ខាងនេះមាន gold ទៀតបាទហើយខាងនេះមាន gold មួយទៀតតោះនេះចំណឹងអញ្ចឹងខាងនេះនៅសល់ diamond មួយសល់ gold 2មែនទេបាទហើយដល់ពេលអាក្នុងកម្មថ្មីនេះអានេះវាអត់ចាប់គូឲ្យយើងណាវា lock វា lock ទុក level ប៉ុណ្ណឹងហើយវាអត់មានបន្ទុកឲ្យយើងបូកចូលអាឡ័យចាប់គូទេបាទអញ្ចឹងយើងមើលនៅក្នុងកម្រិតទី5នេះយើងមាន diamond 1 gold 2មែនទេ diamond 1 gold 3អញ្ចឹងអញ្ចឹងយើងចាប់ diamond មិនបានប៉ុន្មានមួយគូយើងបាន160ណាមួយគូ160ចុះ gold មួយគូបានប៉ុន្មាន8%គុណនឹង6ទៅយើងបាន48ទៀតអញ្ចឹងយើងបាន160ដុល្លារបូក48ពីរដងខ្ញុំសេនេះតិចណាបាទអញ្ចឹងមានណាវាចាប់គូយកអស់នេះនេះចាប់គូអស់នេះចាប់គូអស់បាទអានេះនៅសល់ប៉ុន្តែអានេះអានេះចាប់គូបានដោយសារអានេះវាធ្លាក់មកកម្រិតមួយទៀតហើយអញ្ចឹង system វា lock ទុកឲ្យ level bonus សិនបាទអញ្ចឹងពេលខាងនេះធ្លាក់មក gold មកមួយទៀតពឹបយើងចាប់មុនគេយើងបាន level bonus សិនអញ្ចឹង level bonus យើងបានប៉ុន្មាន gold ហើយ gold បាន240ទៀតចង់វាចេះតែចុះទៅដំណើរការហ្នឹងគឺតាមអញ្ចឹងរហូតមានសំណួរអត់ចំណេញចូលដល់2ចំណុចទៀតមានតែមួយជំហានក៏ចំណេញលុយដែរបាទដល់ពេលអានេះតើមានសងខាងអាចចាប់គូ level ហើយនឹងគ្រប់ណាបាទអញ្ចឹងយើងចូលដល់ចំណុចទី5គឺគេ